សិស្សចំនួន22នាក់ដឹកនាំដោយគណៈគ្រប់គ្រងវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកបានទៅទស្សនកិច្ចសិក្សានៅទីក្រុងហុងកុងនិងក្រុងមួយចំនួននៃប្រទេសចិនអស់រយៈពេល5ថ្ងៃ6អស់រយៈពេល5យប់6ថ្ងៃចាប់ពីថ្ងៃទី27ខែកុម្ភៈដល់ថ្ងៃទី4ខែមីនាឆ្នាំ2015កន្លងទៅនេះសិស្សានុសិស្សបានសម្ដែងចំណាប់អារម្មណ៍និងមានក្តីរំភើបយ៉ាងក្រៃលែងដែលបានសិក្សាជាក់ស្ដែងពីស្ថានភាពភូមិសាស្ត្រវប្បធម៌រមណីយដ្ឋានវិមានពាណិជ្ជកម្មនិមិត្តរូបតំណាងទីក្រុងនីមួយៗតំបន់ទេសចរល្បីៗប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធនិងការរីកចម្រើនផ្នែកបច្ចេកវិទ្យាទំនើបទំនើបរួមទាំងបានទទួលនូវចំណេះដឹងថ្មីៗជាច្រើនបន្ថែមលើការសិក្សាជាពិសេសបានសិក្សាស្វែងយល់និងផ្លាស់ប្ដូរចែករំលែកបទពិសោធន៍ក្នុងការសិក្សារវាងសិស្សនិស្សិតកម្ពុជានិងសិស្សនិស្សិតនៅសាកលវិទ្យាល័យហុងកុងនិងតាមគ្រឹះស្ថានអប់រំល្បីៗមួយចំនួននៅប្រទេសអាស៊ីបូព៌ាចិនយុវសិស្សបានបន្តទៀតថាទស្សនវិជ្ជានៃការសិក្សានៅបរទេសបានធ្វើឲ្យពួកគេមានចំណាប់អារម្មណ៍កាន់តែខ្លាំងនិងជំរុញឆន្ទៈរបស់ពួកគេឲ្យមានការខិតខំរៀនសូត្រអស់ពីកម្លាំងកាយចិត្តនិងសម្រេចឲ្យបាននូវលទ្ធផលសិក្សាដ៏ល្អប្រសើរដើម្បីយកចំណេះដឹងនិងបទពិសោធន៍ចូលរួមចំណែកអភិវឌ្ឍមាតុភូមិកម្ពុជាឲ្យមានការរីកចម្រើនលោកជាសម្បត្តិចាងវាងរងមជ្ឈមសិក្សាទុតិយភូមិសាលារៀនអន្តរទ្វីបអាមេរិកបានឲ្យដឹងថាក្នុងដំណើរទស្សនកិច្ចសិក្សាទៅកាន់ទីក្រុងហុងកុងរយៈពេល5យប់6ថ្ងៃកន្លងទៅនេះបានប្រព្រឹត្តទៅប្រកបដោយផ្លែផ្កាខ្ពស់គួរជាទីមោទនៈសិស្សានុសិស្សបានសិក្សាស្វែងយល់ពីការសិក្សារបស់សិស្សនិស្សិតនៅសាកលវិទ្យាល័យហុងកុងរួមទាំងមជ្ឈមណ្ឌលវប្បធម៌រមណីយដ្ឋានសេដ្ឋកិច្ចវិមានពាណិជ្ជកម្មល្បីៗនៅទីក្រុងស៊ិនជិនជូហៃនិងជាពិសេសបានសិក្សាពីតំបន់រដ្ឋបាលពិសេសទាំងពីរនៃសាធារណរដ្ឋប្រជាមានិតចិនលោកបានបន្តទៀតថានៅឆ្នាំសិក្សាក្រោយៗវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងនឹងរៀបចំដំណើរទស្សនកិច្ចសិក្សាបែបនេះជាបន្តបន្តទៀតដើម្បីជំរុញឲ្យសិស្សានុសិស្សចំនួនក្រោយទទួលបានចំណេះដឹងនិងបទពិសោធន៍ដ៏ទូលំទូលាយពីបណ្ដាប្រទេសនៅក្នុងតំបន់ផ្សេងៗលើសកលលោកក៏ដូចជាមានឱកាសបន្តការសិក្សាទៅបរទេសកាន់តែច្រើនឡើង